នឹងយកភាពឈឺចាប់នេះទៅខ្លាចជាភាពរងមកហើយយើងនឹងខិតខំរស់រៀនសូត្រចាំមើលយើងទៅបានឯងដល់ចាស់ហ្មងហឺបានទុកប៉ុណ្្នឹងសោះធ្វើឯងឯងអងណាឯងអញ្ចឹងរឿងមកចុះឈាមមីបកាច់ឈាមមាត់អញបានហើយងាយអត់មានកាត់អីហ៎អីទេណែភូតួខ្ញុំអត់ណែអូម៉ែមិនតែខ្ញុំមានបងស្រីចិញ្ចឹមខ្ញុំដោយឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងជេយើងមកមិនចកហុងវើកលើជោគជ័យអូប៉ុណ្្នឹងសោះធ្វើឯងក្អេងក្អងណាណ៎នឹងឯងរញ៉ា
ភូមិអាចនិយាយដាក់ញុតចឹងទោះខ្ញុំអត់ណែតអោមែតប៉ុន្តែខ្ញុំមានបងស្រីចិញ្ចឹមខ្ញុំដោយឪពុកម្ដាយរបស់ខ្ញុំចឹងយើងចង់ឲ្យសាយអាយះមួយអាយះគូទេទោះមានបងស្រីយ៉ាងម៉េចគូនៅតែគេហៅកូនកំព្រាភូអាយកាន់តែខ្លាំងដែរណាអត់អីទេកញ្ញាយើងអាចទទួលយកបានខ្ញុំមានកាតអីយេអីទេណែភូចាំមើលយើងប្រាប់គ្រូឲ្យដល់បន្ទូអាញ់ចេញនិសាឯងធ្វើបាត់ណុចអញមិនស៊ីបន្ទូផងអញស៊ីបាយម៉ែអញតើបាយបាយណុចអញកំទុនជ្រាយសារយើងជាមនុស្សស្រីក៏ដែរគឺយើងត្រូវរឹងមាំដែរណុចបើភូមិនរាប់អញក៏ឯងក៏ដែរតើឯងមានយើងឈើជីវិតភ័ក្រដែរចាំមើលយើងរាប់អានឯងដល់ចាស់ហ្មងអរគុណសម្លាញ់យើងនឹងយកភាពឈឺចាប់នេះទៅខ្លះជាភាពរងមកហើយយើងនឹងខិតខំសិក្សារៀនសូត្រត្រូវតែអញ្ចឹងហើយក៏យ៉ាងមកសម្លាញ់ឯងកុំយករឿងនេះទៅប្រាប់បងស្រីយើងណាដោយសារបងស្រីយើងលំបាកហើយមិនអីទេខ្ញុំមិនប្រាប់ទេនេះកូនអាម៉ែអ